សួរបងប្អូនលោកម៉ែមីងអង្គលោកយាយលោកតាព្រះថារានៅថ្ងៃគុំព្រះអង្គក៏ដូចជាសម្ដេចព្រះគ្រូសង្ឃរាជគ្រប់គណៈដែលការអោនលំទោនតែគ្រប់ប្រតិបត្តិទៅកាន់បងប្អូនលោកម៉ែមីងអង្គលោកយាយលោកតាព្រះថារានៅថ្ងៃគុំព្រះអង្គនៅក្នុងកម្មវិធីតាមប្រម៉ាញ់អមនុស្សដែលយើងនិយាយអំពីរឿងខ្មោចព្រាយបិសាចនៃប្រពុវិញ្ញាណទាំងឡាយអធិស្ឋានខ្ញុំផាត់មុខអត់តនេះក៏ប៉ិតថ្ងៃនេះខ្ញុំត្រូវផាត់អឺបាទអូអត់ទេណាបច្ចុប្បន្នខាងបាទថ្ងៃនេះខ្ញុំត្រូវផាត់មុខមួយហើយតែខ្ញុំផាត់អត់តនសានតនេះឃើញហ្នឹងមិញខ្ញុំនៅឡៃឡាយនិយាយរឿងពាក់ព័ន្ធជាមួយនឹងរឿងវប្បធម៌អញ្ចឹងអធិស្ឋានណាអធិស្ឋានខ្ញុំអត់បានផាត់មុខផាត់អីអធិស្ឋានបងប្អូនទាំងអស់គ្នាសំខាន់តែតនេះជួយចុច share ខ្ញុំម្នាក់មួយមកបងប្អូន share ម្នាក់មួយវីដេអូម្នាក់មួយណាហ្នឹងហើយ share ម្នាក់មួយវីដេអូម្នាក់មួយណាបងប្អូនពុកម៉ែមីងអ៊ំលោកជ័យលោកតាព្រះខេរាលោកច្រើនគូព្រះអង្គក៏ដូចជាសម្ដេចព្រះគ្រូសង្ឃរាជគ្រប់គណៈរាជការអរលំទោនតែគ្រប់ប្រតិបត្តិពួកបំផុតទៅកាន់បងប្អូនទាំងអស់គ្នាតោះយើងតាមបាន150 share 100ណា150 100 view ជាយើងតាមបាន100 view ជាងឯងអធិស្ឋានបងប្អូនទាំងអស់គ្នាមានស្ដាប់បានផាត់មុខសុំតោះណាបងប្អូនទាំងអស់គ្នាណាសុំតោះមែនតែនហើយនេះខ្ញុំឡាយកាមេរ៉ា Samsung វិញខ្ញុំឡាយកាមេរ៉ា Samsung មើលទៅអត់ច្បាស់អត់អីអធិស្ឋានបងប្អូនពុកម៉ែមីអ៊ំលោកយាយលោកតាព្រះតារាព្រះអង្គសម្ដេចព្រះគ្រូទាំងឡាយសុំតោះហើយណាមួយថ្ងៃនេះខ្ញុំទៅឧដុង្គរៀងកលាំងលើបន្តិចរៀងអស់កលាំងបន្តិចទៅឧដុង្គទៅធ្វើអីនៅឧដុង្គឲ្យកូនសិស្សខ្ញុំម្នាក់អធិស្ឋានអញ្ចឹងបងប្អូនពុកម៉ែមីអ៊ំបងប្អូននេះយើង share សិន share ឲ្យបេះដូងអត់ឃើញណាបងប្អូននេះឲ្យបេះដូងអញ្ចឹងតែបងប្អូននេះជួយឲ្យបេះដូងម្នាក់មួយចុចបេះដូងចុច share ម្នាក់មួយសិនមកបងប្អូនអត់គេទេយប់នេះរឿងលងសាហាវសាហាវអត់ស្ដាប់ទៅដឹងហើយស្ដាប់ទៅណាដេកចាំមើលបាល់ឡើយកូនកនអរគុណជុំខ្ញុំបិទអានេះមួយសិនវាលឺសូរសំឡេងពេកវារំខានសំឡេងបាសនៈងឹតណាស់អាចអត់ព្រឹងទៀនហ៎អាចអត់ទៀនទេតែលើសំខាន់ share ម្នាក់មួយសិនណាបងប្អូន share ឲ្យឡើងបយូរសិនបយូរដូចមិនសូវឡើងទេថ្ងៃហ្នឹងមិនដឹងមិនម៉ាទេថ្ងៃហ្នឹងតែនេះមិនសូវមានកម្លាំងនិយាយទេអ្នកទាំងអស់គ្នាខ្ញុំអារម្មណ៍ខឹងក៏ខឹងអស់កម្លាំងក៏អស់កម្លាំងដល់មិនដឹងម៉ាទេណាដល់មិនដឹងម៉ាតោះចាំបាន300 view ឡើងខ្ញុំចាប់ដើមនិយាយណា300ជាងចុះសុំ350សុំ350 view ខ្ញុំចាប់ដើមនិយាយអញ្ចឹងបងប្អូនពុកម៉ែមីងអ៊ំលោកយាយលោកតាថ្ងៃនេះខ្ញុំក៏មានរឿងខ្មោចយកមកនិយាយពីររឿងហើយរឿងផ្សេងផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងអាគមផ្លូវងងឹតពាក់ព័ន្ធជាមួយនឹងរឿងខ្មោចអាគមរបស់គេប្រើវិញ្ញាណទាំងឡាយណាដែលគេប្រើនិយាយនៅក្នុងក្បួនអាគមខ្ញុំនិយាយនេះក្អមមួយសិនបងប្អូនទាំងអស់គ្នាខ្ញុំនិយាយពីវត្ថុម្យ៉ាងដែលអ្នកទាំងអស់គ្នាមិនគួរប៉ះពាល់ចាត់និយាយរួមទៅចាប់តាំងពីពេលនេះទៅខ្ញុំមុននឹងនិយាយរឿងខ្មោចគឺខ្ញុំនិយាយអ្នកទាំងអស់គ្នាឲ្យស្គាល់ឬក៏ការពីអ្វីមួយសិនហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំនិយាយពីវត្ថុម្យ៉ាងដែលអ្នកគ្នាកំប៉ះពាល់ឲ្យសោះវាជាវៀងអ្នកទាំងអស់គ្នាប៉ះពាល់ទៅគេលោជួបប្រទេសជាមួយនឹងអវ័យមួយដែលគេប្រឡងប្រឡាតយើងពួររបស់នេះជារបស់ខ្មោចដែលជារបស់ខ្មោចដែលប្រើគេសង្កត់ទៅនឹងរបស់មួយហ្នឹងទី1ជាតកតាចងភ្នែកជ
ាតកតាមមួយយ៉ាងដែលគេយកទៅចងភ្នែកហើយគេយកបោះចោលកុំយករបស់នឹងលេងទី2ងូនកុំមើលអ្វីដែលជារបស់ដែលចម្លែកចម្លែកទេណានឹងបើតាមខ្ញុំធ្លាប់ឮគ្រូខ្ញុំធ្លាប់និយាយវត្ថុនោះវាដូចជាអារបៀបរបស់ក្មេងលេងអូនរបស់ក្មេងលេងហ្នឹងហើយអាយគេចក្រានអាយយើងចាក់នំគ្រូអស់អាមបែងនំគ្រូកូនក្មេងចាក់លេងហ្នឹងខ្ញុំតាមឮគ្រូខ្ញុំនិយាយគាត់ថាពេលខ្លះអាមបែងនំគ្រូហ្នឹងគេធ្វើដែរក៏គេអាចធ្វើដែរក្អមទូទូចអីហ្នឹងបើគេຕົកចោលយើងកុំលេងវាពាក់ព័ន្ធជាមួយនឹងរបស់នោះដូចស្អីរបស់នោះវាមានអ្នកដែលគេសកាត់ព្រលឹងនៅនឹងវាមានរបស់ដែលគេប្រើខ្មោចព្រាយផ្សាយសកាត់នៅក្នុងអានហ្នឹងនេះយើងកំប៉ះព័ន្ធហើយមួយទៀតបងប្អូនទាំងអស់គ្នាស្ដាប់ជួយแชร์ដល់ថ្ងៃជួយแชร์ជួយแชร์ឡើងមកខ្ញុំបន្តិចមកថ្ងៃនេះខ្ញុំបានផាត់មុខឲ្យសំទោសអញ្ចឹងខ្ញុំដឹងថាប្រយូររបស់ខ្ញុំតែខ្ញុំឡើងបានផាត់មុខឲ្យប្រយូរខ្ញុំអត់ខ្ពស់ទេអញ្ចឹងលើពឹងលើអ្នកទាំងអស់គ្នាហើយមានតែអ្នកទាំងអស់គ្នាជួយแชร์ខ្ញុំមិនអាចឡើងប្រយូរបានយន់នឹងមែនបើនេះយន់តម្រៃបើនេះយន់តម្រៃយន់នេះសម្រាប់កាតតាមប្រមាញ់អមនុស្សតាមប្រមាញ់ខ្មោចឯកាតពួកកូនចៅខ្ញុំពាក់ម្នាក់មួយនៅក្នុងកម្មវិធីតាមប្រមាញ់អមនុស្សខ្ញុំអត់ទាន់បានដើរប្រមាញ់កម្មវិធីនឹងដូចស្អីអូនបងអត់ទាន់មានកម្មជើងកាមេរ៉ាអត់មានជើងកាមេរ៉ាហើយបងអត់ទាន់មានគ្រឿងគ្រប់យ៉ាងដែលបងអាចធ្វើដំណើរក្នុងការថតបាននេះបើអត់មានភ្លើងហើយអត់មានកាមេរ៉ាបងពុំសំលុយបងនេះពុំសំលុយទិញកាមេរ៉ាមួយទៅបងទិញកាមេរ៉ាថតចាំបានពួកបងមានហើយកៅពួកបងធ្វើហើយហីមកលេងផ្ទះបងបងមិននៅបោះនៅបោះឡៃនៅឧដុង្គថា400 view ហើយបងប្អូនទាំងអស់គ្នារឿងសាលាដែលខ្ញុំនិយាយអំពីយុគមិញដែលខ្ញុំត្រូវនិយាយប្រាប់អ្នកទាំងអស់គ្នាមកแชร์ម្នាក់មួយមកមានមុខដូចមកแชร์ម្នាក់មួយមានច្បាប់ថែមរូបแชร์ម្នាក់មួយមានច្បាប់ថែមរូបមកแชร์មួយមានទងចឹកមកแชร์ម្នាក់មួយមានមុខថែមរូបមកណាគេចង់ថែមរូបមុខអត់អញថែមមុខឲ្យមកដាក់រូបពីមុខនេះឯងរូបនេះបើជា2ទេមកមានច្បាប់ថែមរូបแชร์ម្នាក់មួយមានក្លែបថែមរូបแชร์ម្នាក់មួយលឿនแชร์ម្នាក់មួយណាកូនណាកូនប្រកូនស្រីแชร์ម្នាក់មួយមានច្បាប់ថែមរូបមកแชร์ម្នាក់មួយចាแชร์ថែម400 view ហើយកុំឲ្យអ្នកទាំងអស់នេះខាតពេលវេលាមួយខ្ញុំព្រោះខ្ញុំត្រូវនិយាយរឿងវេឆាយផងដូច្នេះខ្ញុំត្រូវនិយាយរឿងវេឆាយបែបផងជាមួយនឹងរឿងមួយនោះបងប្អូនពុកម៉ែមីងអ៊ំលោកយាយលោកតាព្រះថេរានុថេរគុំព្រះអង្គក៏ដូចជាសម្ដេចព្រះគ្រូសង្ឃរាជគ្រប់ណាក៏អោនតូនកែគ្រប់ប្រតិបត្តិយើងចាប់ដើមចូលនិទានរឿងរបស់យើងចាប់ដើមនិយាយរឿងដែលខ្ញុំចង់និយាយខ្ញុំប្រាប់ពីចំណងជើងពីម្សិលមិញរឿងនៅសាលាដូចខ្ញុំនិយាយសំទោសខ្ញុំមិនអាចប្រាប់អំពីទីតាំងសាលាបានទេណាខ្ញុំមិនអាចប្រាប់មិនមែនខ្ញុំអត់អាចប្រាប់ឈ្មោះសាលាតែទីតាំងខ្ញុំអាចប្រាប់បាននៅក្នុងខេត្តបាត់ដំបងតែខ្ញុំមិនអាចប្រាប់ពីភូមិសាស្ត្រពេញលេញបានទេព្រោះខ្ញុំខិតប៉ះពាល់តែសាលានេះគឺសាលាបឋមសិក្សាវាជាសាលាបឋមទេរឿងនេះគឺចែអូននៅក្នុងសាលាបឋមសិក្សាមួយនឹងវាមានដើមមួយដែលធំនៅក្នុងសាលានឹងវាមានដើមដែលធំមួយនៅក្នុងសាលានឹងដល់ពេលចឹងទៅអូនឯងយល់ថាអញ្ចេះគេធ្លាប់និយាយចាស់ដែលធ្លាប់នៅក្នុងភូមិនេះខ្ញុំបានព័ត៌មានបន្ថែមអំពីសាលានឹងអ្នកដែលនៅក្នុងសាលានឹងគេធ្លាប់និយាយថាអញ្ចេះបើជីទូទៅតាំងពីបរមបរាណមកហើយ
តាំងពីបរមបរាណឯងទើបតែចាប់ពី2004នឹងទេចាប់តាំងពី2004នឹងគេជប់ធ្វើពិធីតែតាំងពីដើមមកគេធ្លាប់ធ្វើពិធីនៅនឹងដើមហ្នឹងឲ្យតែនៅចិត្តដល់គៀអំទូកគៀអំទូកគៀបរិពិធីបន់អំទូកជាតិគឺគេតែងតែធ្វើពិធីក្នុងការពវិលទៀន7ជុំនឹងដើមមួយហ្នឹងព្រោះគេទុកដើមហ្នឹងថាជាមេតបជាវិញ្ញាណរបស់មេតបដែលកាន់ទូកមួយដែលមានទូកមួយដែលមានវិញ្ញាណនៅក្នុងដើមហ្នឹងគេកាន់តែតាំងពី2004មកគេឈប់ធ្វើពិធីនៅនឹងដើមហ្នឹងគេដូរពិធីហ្នឹងមកធ្វើជាពិធីនៅក្នុងភូមិវិញហើយគាត់ពួកគាត់ក៏បាននិយាយថាគាត់ក៏មិនហ៊ានសន្និដ្ឋានថាចាប់តាំងពីឈប់ធ្វើពិធីមួយហ្នឹងមកតើដើមហ្នឹងមានខ្មោចលងឬក៏អត់ទេឬខ្មោចលងឬក៏ព្រាយណាកម្មគាត់អត់ដឹងទេតែវាគាត់ថាសំខាន់គាត់ថាគាត់និយាយថាអញ្ចេះមែនទៅទូស្គាល់ថាដើមឈើមួយហ្នឹងបានលងបន្លាចគេលងបន្លាចគេអាសាឲ្យគេឃើញនៅវិញ្ញាណប្លែកប្លែកឲ្យឃើញវិញ្ញាណដែលប្លែកប្លែកពេលខ្លះក៏ឲ្យឃើញនៅរូបរាងមនុស្សស្រីដែលឈរនៅក្រោមដើមហ្នឹងពេលមេឃភ្លៀងឬក៏ពេលខ្យល់ធ្លាក់ពេលខ្លះទៀតក៏ធ្លាប់លងប្រការប្លែកប្លែកផ្សេងផ្សេងនៃរូបភាពផ្សេងផ្សេងតែគាត់និយាយថាអញ្ចេះដើមមួយហ្នឹងលងនៅក្នុងចំណោមកូនសិស្សទាំងអស់ហើយប្រោសុស្ដីសួស្ដីទាំងអស់គ្នាជួយ share ម្នាក់មួយមកអ្នកទាំងអស់គ្នាណាជួយ share ខ្ញុំម្នាក់មួយមកខ្ញុំមានរឿងសំខាន់មួយទៀតដែលត្រូវនិយាយនៅក្នុង live ខ្ញុំមួយទៀតចាត់ទុកថាប្រុសសម្រាប់ប្រុសប្រណីនៃវប្បធម៌មួយចាស់នៅក្នុងការ live របស់ខ្ញុំណាស្ដាប់ជួយអាប់ video ខ្ញុំម្នាក់មួយផងទៅណាដល់ពេលអញ្ចឹងទៅគាត់និយាយថាសិស្សសាលា 100% នៅក្នុងសាលានឹងគឺមាន 10% ដែលកូនសិស្សធ្លាប់ជួបប្រទះជាមួយនឹងវិញ្ញាណមួយនោះយើងនិយាយអំពីបងប្អូនទាំងអស់គ្នាអ្នកភូមិផលរបស់ជាមួយដែលជួបនឹងសាលានឹងគាត់និយាយថាអញ្ចេះគាត់និយាយថាអញ្ចេះមានអ្នកភូមិខ្លះធ្លាប់ឃើញមនុស្សស្រីដូចអ្នករបាំយ៉ាងរួមនៅក្រោមដើមមួយនឹងច្រឡោះពេលដែលគេធ្លាប់ឃើញឲ្យតែឆ្កែលូក្បាលល្ងាចនៅក្នុងសាលានឹងគឺបិទភ្លើងអស់ហើយបើកតែភ្លើងទីចាត់ការមួយទេបើកតែភ្លើងនៅទីចាត់ការមួយនេះតែក្រៅពីនឹងគឺបិទអស់ហើយអញ្ចឹងគេធ្លាប់ឃើញវិញ្ញាណមនុស្សស្រីម្នាក់ណាវិញ្ញាណមនុស្សស្រីម្នាក់ថិតនៅខាងក្រោមដើមឈើនោះហើយកំពុងរាំនៅដើមឈើនោះតែគាត់តែគាត់ថាមិនឃើញមុខច្បាស់ថាជាអ្វីជាអ្វីឯងអ្នកខ្លះទៀតធ្លាប់ឃើញដើរនៅលើដើមឈើហ្នឹងហ្នឹងហើយឃើញដើរនឹងដើមឈើមួយហ្នឹងខ្ញុំនិយាយអំពីកូនសិស្សវិញគាត់ហ្នឹងអាចនិយាយថាជាកូនសិស្សនៃសាលាមួយហ្នឹងហើយសាលាហ្នឹងគឺសាលាបឋមឯអូនក្មេងៗថ្នាក់ទី6វាឃើញមិនទេវាឃើញវាតាត់បាល់នៅក្នុងសាលាបឋមមួយហ្នឹងរួចទៅណៃយល់ថាវាតាត់បាល់នឹងវាតាត់លេងនៅមុខចង្អាយពីតារាងបាល់ដែលពួកគាត់តាត់ហ្នឹងហើយនឹងអាដើមឈើធំហ្នឹងអាដើមឈើមួយដែលធំម្លប់ហ្នឹងវារៀងឆ្ងាយពីគ្នាដែរអាមួយហ្នឹងវាតាត់បាល់មកបងហ្នឹងគាត់ប្រាប់ថាម្នាក់ហ្នឹងវាតាត់បាល់ទៅវាទៅបាល់ហ្នឹងវារត់ទៅអាកន្លែងដើមហ្នឹង
ហើយល្ងាចយើងឯណាអូនល្ងាចឯងល្ងាចឯងអាកូននោះរត់ទៅយកបាល់ហ្នឹងអាកូននោះរត់ទៅយកបាល់អាកូននឹងឃើញអាកូននឹងគឺឃើញមនុស្សស្រីពាក់កអាសិសាលាពាក់កអាសិសាលាសពុតគេហៅសពុតហ្វាល់សពុតផោយបោកសពុតបោកហ្នឹងណាឃើញមនុស្សស្រីហ្នឹងអង្គុយនៅលើដើមហ្នឹងតែពេលវាទៅយកបាល់ហ្នឹងវាអោនទៅយកបាល់វាងើយមកវាឃើញហ្មងវាឃើញមនុស្សស្រីច្បាស់ហ่าអូនអង្គុយនឹងដើមឈើហ្នឹងបន្ទាប់មកទៀតមិញលោកប្រហិតខ្មោចលោកនឹងដើមហ្នឹងគាត់លោកប្រហិតម៉ោង5សិស្សសាលាចេញអស់ហើយអញ្ចឹងគាត់ទៅរៀបតោរៀបអីទៀតវាល្ងឹតហើយគាត់ថាអត់តល្ងឹតវាប្រមាណទេអូនគេថារបៀបគោចូលក្រោយថ្ងៃអស់ស្ដង់គុតគាត់ថាកំពុងតារៀបចំលេខស្រាប់ដើមឈើនឹងគឺហើយក៏ថាអត់មានអត់មានខ្ចោលទេណាមិនមានខ្ចោលទេតែដើមឈើនឹងវាមិនគើខ្លះអូនរបៀបដូចវាគើស្លឹកហើយធ្លាក់ស្លឹកនឹងមកក្រោមដើមគាត់នឹងក៏ប្រាប់ទៅប្តីគាត់អ្នកលួបហាត់នឹងណាអ៊ីលួបហាត់នឹងក៏ប្រាប់ទៅប្តីគាត់ថាដើមឈើនឹងគឺហើយគាត់ចេញមកមើលខ្ចោលក្រៅគាត់ចេញមកលើកដៃប៉ាន់ខ្ចោលអត់មានខ្ចោលទេគាត់ថាខ្ចោលវាប៉ះតែលើអារៀបខ្ចោលយើងធម្មតាតែដើមនឹងគឺអង្គើស្លឹកខ້ອຍលោគាត់ណាខ້ອຍលោគាត់អង្គើស្លឹកបើអង្គើស្លឹកមកបន្ទាប់មកអូនឯងយល់ថារហូតដល់ឮរឿងហ្នឹងណាឮទៅដល់អាចារ្យវត្តមួយអាចារ្យនឹងយកដីគោលទៅដាំនឹងដើមហ្នឹងអូនទៅយកដាំដើមហ្នឹងអាចារ្យនឹងខ្មោចលោកដល់ផ្ទះអាចារ្យនឹងដល់ផ្ទះអាចារ្យអ្នកដែលយកដីគោលទៅដាំអូនឯងនឹងខ្មោចលោកអាចារ្យនឹងប្រមិចទេផ្ទះលោកអាចារ្យនឹងគាត់អាចារ្យនឹងលោកអត់ដែរអូនគាត់ថាផ្ទះគាត់តែឈើទេតែពីមុខនឹងមានរឹងចងមួយរឹងចងមុខផ្ទះហ្នឹងលោកអាចារ្យនឹងគាត់និយាយថាមិនអត់គាត់ប្រាប់អ្នកភូមិនឹងថាចេះគាត់ចេញពីផ្ទះរបស់គាត់ស្មានតែប្រពន្ធរបស់គាត់ស្មានតែយាយគាត់ថាមនុស្សស្រីណាដេកអូនដេកលើងរឹងហ្នឹងជើងចែកបើជើងលើកជើងចែកខ្ញុំធ្វើកាយបើតិចចាស់លើកជើងចែកដាក់ធម្មតាដេកលើងរឹងបើហើយដេកចែកបែរហើយគាត់ចេញពីផ្ទះមកចែកក្បាលវាអញ្ចឹងបើតម្លាក់សក់អញ្ចឹងគាត់ថាតម្លាក់សក់វែងចែកតម្លាក់សក់វាយល់រឹងសក់វាយល់ចូលក្នុងដីចក់វាបោះដីសក់វាបោះដីហើយគាត់ចាស់អូនគាត់ចាស់គាត់មើលអត់សូវច្បាស់ហេគាត់ថាមិនហ៎គាត់ថាគាត់ដើរស្មានតែប្រពន្ធគាត់ដើរទៅចិត្តគាត់ថាមិនហ៎លៀនគាត់ភ្នែកចេញមកក្រៅមាត់ឡើងហើយគាត់ថាលៀនគាត់ភ្នែកចេញមកក្រៅហើមដូចខ្មោចទឹកអញ្ចឹងដើមនឹងគឺព្រាយស្រីខ្មោចលោកគាត់សង្ស័យខ្មោចមានណាមួយមករបៀបខ្មោចណាមួយគេប្រើឲ្យមនុស្សដើមនឹងគាត់ថាដំបូងគាត់ស្មានតែប្រពន្ធគាត់ដើរទៅចិត្តបានឃើញមុខវាគាត់ថាលៀនគាត់ភ្នែកមុខសុទ្ធខ្ទុះមាត់ឡើងចំហអូនមុខឡើងចំហគាត់ឡើងផ្ងាក្រោយមកតំហឹងអូនផ្ងាក្រោយខ្មោចលួងគាត់ដល់ផ្ទះគាត់ថាគ្មានខ្មោចណាក្រៅខ្មោចដើមនឹងឯងគាត់ប្រាប់អ្នកផ្ទះចែឯងចង់ទិញមែននៅផ្សារខ្វះអីទិញគេមីថែមរូបធ្វើនេះគេនឹងឯងបើលោកអាចារ្យនឹងទៅប្រាប់អ្នកភូមិថាច្បាស់ហើយដើមនឹងគឺលោកដើមនឹងក៏លោកណា
លោកអាចារ្យលោកចេះគាត់ចេះហ៎គាត់ថាបើសិនណាគាត់មិនយកដីគោលទៅដាំហ្នឹងទេណាក៏ខ្មោចគាត់ចង់និយាយថាខ្មោចនឹងចូលទៅដើមនឹងអត់បានទេខ្មោចនឹងវានៅដើមនឹងអត់បានទេអូនអញ្ចឹងលោកអាចារ្យថារងចាំឲ្យដល់ថ្ងៃសិលគាត់ថាឲ្យទ្រាំឲ្យបើសិនជាខ្មោចនឹងលងណាលងសិនទៅគាត់និយាយអញ្ចឹងគាត់ថារងចាំដល់ថ្ងៃសិល4ថ្ងៃទៀតបានវិសិល4ថ្ងៃទៀតបានវិសិលគាត់ថារងចាំដល់ថ្ងៃសិលសិនគាត់បាញ់កាមគាត់ធ្វើពិធីបាញ់កាមដេញខ្មោចនឹងចេញពីតំណឹងដេញចេញពីដើមហ្នឹងគាត់ខ្លាចខ្មោចលងកូនចៅកូនសើអីនៅសាលាហ្នឹងលេងស្រាប់បងហ្នឹងបងប្រុសមួយដែលជាប់ផ្ទះបងមួយដែលនិយាយប្រាប់ខ្ញុំហ្នឹងអូនថ្ងៃហ្នឹងគេផឹកស៊ីនៅក្រោមផ្ទះហើយលបងសាលាវាចេះបើលបងសាលាវាខ្ពស់ហើយបាំងផ្ទះគាត់ហើយយល់ទេបាំងផ្ទះតើតឡើងមកលើផ្ទះបានមើលទៅក្នុងសាលានឹងឃើញហ្នឹងហើយតើតឡើងមកលើផ្ទះបានអាចមើលទៅក្នុងផ្ទះនឹងឃើញសាលាអូនហើយអាដើមនឹងវាចិត្តគៀកនឹងអាផ្ទះប្រជាជនខ្មែរយើងតែគាត់ចិត្តលបងផ្ទះហ្នឹងទៀតគាត់ផឹកស្វឹងគេស៊ីចឹកបងប្អូនហ្នឹងណានឹងគាត់នឹងអ្នកដែលប្រាប់នឹងគាត់ក៏ថាគាត់អង្គុយផឹកនឹងដែរដែរគាត់ក៏ចូលរួមផឹកជាមួយអ្នកជិតខាងនឹងដែរលេងស្រាប់ម្ចាស់ផ្ទះនឹងអូនគាត់ឡើងទៅលើផ្ទះហើយគាត់ដឹងឡើងទៅគាត់មិនខ្ចេះណាគាត់ដឹងថាគាត់ឡើងទៅយកអីដែរពេលហ្នឹងគាត់ដឹងដែរលេងស្រាប់ចុះមកវិញគាត់ក៏ប្រាប់គាត់ថាហ្នឹងណាដើមនោះលោកអញ្ញាគាត់និយាយចឹងគាត់ថាខ្មោចនឹងលោកគាត់ហ่ะគាត់និយាយប្រាប់អ្នកដែលអង្គុយផឹកជាមួយគ្នាហ្នឹងដល់ពេលចឹងទៅនៅក្នុងហ្នឹងម្នាក់ហ្នឹងប្អូនចដូនមួយអ្នកដែលឃើញខ្មោចហ្នឹងគាត់ថាឃើញមិនអាគាត់ឡើងទៅលើផ្ទះហ្នឹងទៅមើលដែរនិយាយចឹងណាថាឡើងទៅមើលដែរបាទអូនប្រាប់មកទៅប្រាប់មកអូនមានរឿងអីនិយាយមកទៅនិយាយពាក់ព័ន្ធរឿងខ្មោចនេះនិយាយអស់ហើយបញ្ជាក់ទីតាំងពេលវេលាបងផងបើលោកនេះស៊ីមៀបដល់ពេលចឹងទៅប្អូនចដូនមួយហ្នឹងក៏ឡើងទៅលើផ្ទះហ្នឹងទៅមើលដល់ឡើងទៅមើលផ្ទះគាត់ថាគាត់អត់ឃើញអីទេគាត់ឃើញឆ្កែគាត់ឃើញឆ្កែបានបងម្នាក់មួយដែលគាត់ឃើញខ្មោចក៏សួរថាឃើញឆ្កែហ្នឹងនៅណាគាត់ថាឃើញឆ្កែហ្នឹងនៅកន្លែងតូងកូនក្មេងអាតូងកូនក្មេងយកលេងហ្នឹងឃើញឆ្កែខ្មៅនៅហ្នឹងឆ្កែហ្នឹងធំឃើញឆ្កែខ្មៅនៅហ្នឹងគាត់ថាបងមួយដែលឃើញហ្នឹងក៏និយាយថាឆ្កែហ្នឹងនៅកន្លែងតូងចូលហ្នឹងមែននៅនិយាយរួមនៅកន្លែងតូងហ្នឹងមែនគាត់ថាហ្នឹងហើយគាត់ថាគាត់អត់ឃើញឆ្កែទេគាត់ថាខ្មោចនឹងលងគាត់ខ្មោចនឹងកាន់តូងចេះឈោនៅកន្លែងតូងនោះយល់តូងនោះមើលមកគាត់អូយនិយាយធ្វើសបល់អូនមកលងណាខ្មោចនឹងលងគាត់ថាឃើញមនុស្សស្រីកាន់តូងនឹងយល់ហើយយល់នឹងគឺបែមើលមកគាត់ទៀតភ្នែកវាមើលមកគាត់ចេះខ្មោចនឹងលងណានិយាយទៅឯងយល់ថាអតិថិភាពកំពុងតែឃើញហើយជាប់នឹងលបងសាលាហើយពួកគាត់កំពុងផឹកហើយគ្រប់គ្នាអ្នកដែលអ្នកផឹកនៅនឹងធ្លាប់ខ្មោចលងធ្លាប់ខ្មោចនឹងលងអូនធ្លាប់ខ្មោចនឹងលងឈោលើលបងសាលាហ្នឹងហើយគាត់ថាអ្នកណាក៏ធ្លាប់ខ្មោចនឹងលងលងសិតតែឈោនៅលើលបងសាលាអូនឈោហ្នឹងហើយដល់ពេលនិយាយរឿងហ្នឹងទៅប្រាប់ពួកហ្នឹងប្រាប់អ្នកដែលផឹកជាមួយអ្នកប្រាប់ជាមួយហ្នឹងគាត់ថាមិននិយាយរឿងហ្នឹងឯងឈប់យើងហ្នឹងហើយត្រងចាំលោកអាចារ្យហ្នឹង4ថ្ងៃទៀតបានសិលណាបានសិលបានប្រាប់ដល់ពេលអញ្ចឹងទៅឯងយល់ទៅនាំទៅដល់ថ្ងៃសិល
ទៅនំដងឯសិលខ្មោចនឹងវិលោមខ្លាំងអូនខ្មោចនឹងវិលោមខ្លាំងអូនឯងដឹងបើចេះគាត់ថាថ្ងៃនឹងគឺចង់ថ្ងៃសៅថ្ងៃនឹងសិលទៀតថ្ងៃនឹងសិលអ្នកផ្ទះរបស់គាត់ណាតលៀមតលប់អ្នកផ្ទះដែលគាត់ប្រាប់ខ្ញុំនឹងគាត់ថាតលៀមតលប់របស់គាត់គឺសែននៅក្នុងផ្ទះនឹងទាំងអស់សែននៅក្នុងផ្ទះនឹងហើយយកមកសែននៅគៀនលបងសាលានឹងមួយទៀតហើយទៅថ្ងៃនឹងគឺពួកគាត់តំណមគាត់ថាគ្រូសាស្ត្ររបស់គាត់គឺតំណមតំណមណាអូនឯងដឹងមកចេះថ្ងៃនឹងដឹងមកចេះគាត់ថាអត់ដឹងឆ្កែមកពីណាអូនឆ្កែច្រើនណាគាត់ថាអត់ដឹងឆ្កែមកពីណាឯឆ្កែមកលូនឹងដើមនឹងទាំងអស់ឆ្កែមកលូរហូតដល់អ្នកផ្ទះអ្នកនៅចិត្តចិត្តនឹងឡើងគេចេញមកអើតមើលគាត់ថាឆ្កែនឹងអត់លូខុសធម្មតាឆ្កែនឹង10កបាលជាងអូនមកលូនឹងដើមនឹងលូវាលូអន្ទងនឹងឯងវាមកលូកន្លែងដើមវាលូទៅលូមកលូទៅលូមកលូឡើងអ្នកភូមិចល័យអារម្មណ៍គ្រប់គ្នាដល់គេថាខ្មោចនឹងគឺកាចសាហាវខ្មោចនឹងលោកហើយជប់នឹងអូនអ្នកភូមិអ្នកផ្ទះនឹងអ្នកដែលជាប់សាលានឹងអត់មានអ្នកណាហ៊ាននៅជប់ទេអត់មានអ្នកហ៊ាននៅជប់ជ្រៅទេអូនគាត់ថាជប់នឹងគឺគ្មានអ្នកគេដឹងថាជប់នឹងខ្មោចនឹងលោកហើយខ្មោចនឹងក៏លោកហើយលេងចាប់លូអូនហើយឆ្កែលូឡើងបើភូមិឆ្កែលូឡើងក៏លួចនៅក្នុងភូមិណាស់អីបើឯងអាចនិយាយឥឡូវមកក៏បានតែហ្នឹងហើយរហូតដល់ចាំដល់លោកអាចារ្យមកធ្វើពិធីដល់ថ្ងៃសិលថ្ងៃសិលលោកអាចារ្យមកធ្វើពិធីម៉ោង3ល្ងាចម៉ាក់ថ្ងៃនេះអត់តែងទេអត់ទេកូនអត់ទេអត់តែងទេតែងខ្លួនអត់តាន់អាឡៃនិយាយវប្បធម៌ទៅតែងអត់តាន់មកសែម្នាក់មួយដល់តោះនេះស្ដាប់សែម្នាក់មួយមកណាសែម្នាក់មួយមកបងប្អូនទាំងអស់គ្នាសែឡាចខមមិនបេះដូងម្នាក់មួយទៅបាន900នេះអីនេះសុំតែ 1K បានហ្នឹងឯងខ្ញុំអត់សុំអីច្រើនទេសុំតែ 1K បានហ្នឹងសុំសែម្នាក់មួយសុំបេះដូងម្នាក់មួយមកសែសែឲ្យឲ្យឡាច់បេះដូងម្នាក់មួយបើប្រកតូចសែមួយមកកូនដល់ពេលអញ្ចឹងទៅអញយល់ថាដល់ថ្ងៃធ្វើពិធីទៅពិធីរបស់គាត់ធ្វើម៉ោង3:74បាទអីហ្នឹងអូនបាទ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 គាត់ថាលោកអាចារ្យនោះធ្វើពិធីចោល40ម៉ាយបាទហីយកអីគេអាថ្នោតអាស្លឹកដូងអាខ្នងដូងអាធៀងដូងហ្នឹងអូនយកមកឡើង100ពាត់វត្តដើមហ្នឹងវាយដើមហ្នឹងវាយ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 ស្រូចស្រាលោកអាចារ្យនោះថា2ថ្ងៃក្រោយខ្មោចនឹងមកយំក្បែរផ្ទះមកគាត់ឲ្យគាត់លេងមកដឹងណាមកហ្នឹងគាត់ថាមកយំណាមកស្រែកយំណាស់ហើយស្រែកយំថាឲ្យដោះលេងគាត់ទៅដោះលេងវាទៅវាចាញ់ហើយវាខ្លាចហើយខ្មោចនឹងមកលងសុំឲ្យលោកអាចារ្យនឹងស្រែកវាថាលោកអាចារ្យយកអំបោះនឹងទៅចង់ស្រែកវាចាញ់អត់រួចទេវាចាញ់អត់រួចទេអូនតែវាចាញ់អត់រួចណាអញ្ចឹងវាយំឲ្យលោកអាចារ្យនឹងជួយដោះលេងវាវិញទៅហើយតាំងពីពេលហ្នឹងមកដើមនឹងស្ងប់ទៅដើមនឹងវាស្ងប់ទៅណាក៏លេងលងលេងអីទៅអាយ what the fuck ចេះស្នាងដាក់អូសូមមិញពួកអី iPad ហើយ XS នឹងខ្ទេចមកហ្នឹងខាបបអត់ដល់នេះសែម្នាក់មួយសែម្នាក់មួយខ្ញុំនិយាយរឿងខ្មោចលងខ្ញុំម្សិលមិញអ្នកទាំងអស់នេះចាប់អារម្មណ៍អត់អ្នកទាំងអស់នេះចាប់អារម្មណ៍អត់ពីយប់មិញខ្ញុំមិនឡាយខ្ញុំឡាយពាក់មកកត់តែខ្ញុំឡាយខាងនេះខ្ញុំឡាយខាងនេះវិញអូនឯងដឹងបាច់អត់
ខ្ញុំមិន like ទេខ្ញុំមិននិយាយថាអឹងមានអារម្មណ៍មួយថាណាគេមកអង្គុយចិត្តខ្ញុំហ្នឹងហើយចុះមើលបងបាត់ទៅណាអីនេះហ៎ក៏ចូលទៅហាងបានម៉ាក់មែនថៃគេមកសែម្នាក់មួយបងប្អូនតានេះសែម្នាក់មួយសុំមកខេបានហ្នឹងខ្ញុំមិនសុំច្រើនសុំតែមកខេបានហ្នឹងម្សិលមិញដូចខ្ញុំនិយាយចឹងខ្ញុំមិនអើតសួរម៉ាក់ខ្ញុំថាម៉ាក់ម៉ាក់មានឃើញតែគេឡើងមកលើអត់មិញម៉ាក់ខ្ញុំថាអត់មានទេស្បីប៉ាខ្ញុំថាអត់មានទេខ្ញុំឃើញម្សិលមិញខ្ញុំឃើញចេះអូនម្សិលមិញខ្ញុំឃើញចេះខ្ញុំឡាយបែចេះម្សិលមិញខ្ញុំឡាយចេះខ្ញុំដាក់កាមេរ៉ាទល់មុខខ្ញុំចេះហើយគេនេះមិនកាន់ច្រើនខ្ញុំនេះកន្លែងកាន់ច្រើនខ្ញុំនេះអូនឯងដឹងមិនចេះមនុស្សឡើងមកអូនតែវាឡើងមកបានធំនេះអូនឡើងទៅវាឃើញខ្ញុំឃើញតែមិនធំនេះខ្ញុំឃើញធំហ្នឹងណាមនុស្សស្រីដែលឡើងអឺតមកដែលឡើងមកអឺតមើលខ្ញុំឈឺជាមែនហើយចូលបន្ទប់ទឹកមកប្រហែលមកតិចមើលមកពេលនេះឈឺសុទ្ធតែយោសាច់យើងមក2មក2យកមិញខ្ញុំមិនឡាយឃើញមក2ខ្ញុំដេកទៅនោះខេខ្ញុំដេកញ័រអូនតែខេខ្ញុំដេកញ័របងប្រហែលណៃដឹងស្អីគេមកលេងបងអត់ដឹងអីគេអត់បងដេកឈិតចុះទៅចុះទៅងូតទឹកអីដឹងបើចេះមកទោសចាស់អូនសុំស្មាតទោសចាស់សុំទោសម្ចាស់អាសនៈទាំងអស់វិញ្ញាណនៅក្នុងនេះសុំទោសសម្តេចព្រះគ្រូសង្ឃរាជអាសុំទោសសម្តេចព្រះគ្រូនៅកាន់អាសនៈសុំទោសម្ចាស់បងទាំងបួនសុំទោសសុំទោសនាងខ្មៅមកឈោក្បាលត្នេករបស់ខ្ញុំយកបាញ់ណាខ្ញុំអត់ប្រាប់ឈិតមួយម៉ាត់ទេអូនបងនិយាយជើងចង់ធរនីទេវតាព្រះអង្គលើក្បាលទៅវាមកឈោលើក្បាលតនេះខ្ញុំខ្ញុំសង្ស័យម្ចាស់ប្រកបខ្ញុំសង្ស័យម្ចាស់ប្រកបយើងមកពាក់ខ្ញុំបាញ់នេះខ្ញុំស្មានឈិតព្រោះឈិតគាត់ចូលទៅបន្ទប់ទឹកខ្ញុំស្មានតែឈិតខ្ញុំដេកចេះបើខ្ញុំមួយដេកឈីតគាត់ចុះទៅបន្ទប់ទឹកខ្ញុំភ្ញាក់ខ្ញុំភ្ញាក់ឈីតក៏ចុះទៅឈីតបើកទ្វារហ្នឹងមកចំហៀងបើកទ្វារហ្នឹងមកចំហៀងណាហើយខ្ញុំឃើញឈោខ្ញុំឃើញឈោខ្ញុំស្មានតែឈីតខ្ញុំងើយមើលចេះខ្ញុំងើយទៅឃើញឃើញមនុស្សស្រីអូនឯងមិនធ្លាប់ឃើញមនុស្សស្រីសក់វែងពាក់អាកតាំងសពុតពណ៌ខ្មៅនោះឃើញឈប់ចេះឈោនេះអូននេះឈោនេះឈោណាយកមិញចូលដឹងហ่ะហើយមកដល់មើលកាមើលកន្លែងខេខ្ញុំគេហ្នឹងខ្ញុំប្រែឈោកន្លែងហ្នឹងអូនញ៉ាច់ខ្ញុំគ្រាន់តែឃើញខ្ញុំគ្រាន់ឃើញខ្ញុំសោតប្រល័យភ័យដែរអូនពេលហ្នឹងក៏និយាយភ័យដែរអូនបងភ័យដែរពេលហ្នឹងសោតធរមកសោតប្រល័យសោតប្រល័យខ្ញុំក៏ដេកខ្ញុំក៏ដេកហ៎ភាសាទៀតមកភាសាទៀតលើកទី3បានឈិតលើកទី3បានឈិតលើកទី2មកភាសាទៀតអូនមកភាសាទៀតបើឈោលើក្បាលតនេះនឹងដដែលឈោដូចមុនអញ្ចឹងតែខ្ញុំគ្រាន់ខ្ញុំលងួយដេកខ្ញុំងួយគេងពេកខ្ញុំលងួយគេងពេកហ្នឹងណាដល់លើកទី3ឈិតឡើងមកឈិតឡើងមកខ្ញុំក៏ងើយមើលភាសាទៀតខ្ញុំមើលតែកន្លែងគេប្រអទ្វារហ្នឹងភាសាទៀតខ្ញុំមើលភាសាទៀតអញ្ចឹងខ្ញុំងាកមើលខ្ញុំក៏អត់ឃើញអីអត់អីខ្ញុំថាទាញទ្វារហ្នឹងបិទឲ្យអឹប
ដេកយប់មិញខ្ញុំដេកអត់អោបឈីតទេណាខ្ញុំនិយាយការពិតយប់មិញខ្ញុំមួយឈីតដេកបីគ្នាចេះខ្ញុំដេកអត់ចិត្តគ្នាអូនខ្ញុំដេកចិត្តគ្នាអត់ដឹងបើជាអូនយប់មិញទៅមានបញ្ហាអីទេអត់ដឹងថាយប់មិញមានបញ្ហាអីបើតាមអីយប់មិញយកអត់មានខុសអីទេខ្ញុំមានបានធ្វើអីទេអត់មានអក្រក់អត់មានប៉ះពីអីទាំងអស់តែតែមកថាគេធ្វើមកលេងខ្ញុំយប់មិញតែមកធ្វើមកលេងខ្ញុំមនុស្សទាំងអស់នេះខ្ញុំជឿចិត្តអ្នកទាំងនេះរត់ហើយមនុស្សទាំងអស់នេះសំទោសមិនមែនបានឃើញពីរដងអញ្ចឹងទេអញ្ចឹងសង្ស័យរត់ចុះក្រុមបានទៅហើយទៅបីបន្ទប់ទឹកខ្ញុំនេះក៏អញ្ចឹងដែរបន្ទប់ទឹកខ្ញុំសួរឈិតមើលខ្ញុំនិយាយរឿងអ្នកតេះខ្ញុំតិចសិនសោះតិចចឹងឈិតយើងពេលនោះទៅណាឈិតយើងទៅយើងពេលនោះយើងនៅណាបន្ទប់ទឹកយំហ៎ស៊ីមហងអូខ្ញុំទៅញ៉ាំបុកលហុងញ៉ាំបុកលហុងអូនខ្ញុំក៏ធ្លាប់និយាយដែរអរឯងដឹងបើចាប់ស្ដាប់ជួយឲ្យបេះដងផងមីចោលច្បែកពាក់រូតមីច្បែកថែមរូតមកសែម្នាក់មួយមកកូននេះខ្ញុំនិយាយការពិតណាខ្ញុំនិយាយម្នាក់នេះចាំបន្តិចអូនបងប្រាប់អូនឯងមួយម៉ាត់ណាបងអត់ដែរស្គាល់អូនឯងទេហើយអូនឯងកុំចង់ធ្វើសង្គ្រាមមួយបងអូនឯងកុំចង់ឲ្យបងមានបញ្ហាជាមួយអូនឯងបងនិយាយការពិតណាអូននេះឈប់ខ្ញុំឆែក account គាត់តិចសិនបងប្រាប់អូនឯងមួយម៉ាត់ណាមនុស្សបងអត់ដូចគេសេងទេណាបើបងអត់ដូចគេសេងទេអូនឆែក account គាត់តិចសិនណាតានេះសាមម្នាក់មួយសុំវីដេអូម្នាក់មួយសិនមកសុំបេដូម្នាក់មួយសែម្នាក់មួយអូយអ្នកទាំងអស់គ្នាអត់ឡាច់មកខេមកខេអត់មានឡាច់សែខមមិនខ្ញុំម្នាក់មួយចឹងឈប់ខ្ញុំឆែក account កូននឹងមួយសិនខ្ញុំវាឆែកអត់ឃើញមកខេមកខេអ្នកតោះនេះមកខេមកខេចុចឡាចសៀមម្នាក់មួយមើលឡាចឥឡូវឡាចឲ្យខ្ញុំមួយសិនឡាចបេះដូងខ្ញុំសៀហើយហើយបងនិយាយជាមួយអូនបន្តិចអូនណាបងប្រាប់អូនឯងមួយមនុស្សអូនឯងរោរឿងបងណាមិនមែនទំតរោរឿងទេណាអូនឯងមិនមែនទំតរោរឿងបងឥឡូវទេអូនឯងរោរឿងបងយូរហើយបងសួរអូនឯងអូនឯងចង់មានរឿងជាមួយបងឬមិនអូនឯងចង់គិតអីមួយបងបងប្រាប់អូនឯងមួយម៉ាត់ណាបងអត់ដូចគេទេបើបងអត់ដូចគេទេណាអូនឯងស្គាល់បងឲ្យក្រាស់បន្តិចអូនស្គាល់ឆោជីឲ្យច្បាស់បន្តិចអូនឯងចង់មានរឿងជាមួយបងមែនបងក៏ដល់អូនឯងបាន
ឆោជីខំសក្ខៃធិតម្ចាស់ account ចង់លេងជាមួយខ្ញុំខ្ញុំក៏ដោះបានខ្ញុំសួរថាអ្នកឯងចង់មានអីជាមួយខ្ញុំប្រយ័ត្នភាពល្បីខ្លួនឯងណាកុំយកកលោតៈជាមួយខ្ញុំណាកុំលេងក្បួនយកកលោតៈជាមួយខ្ញុំអ្នកឯងធ្លាប់តលេងជាមួយអ្នកណាបានណាអ្នកឯងលេងក្នុង live របស់ខ្ញុំណាខ្ញុំប្រាប់មួយម៉ាត់ណាខ្ញុំ screenshot តបន្តិចទេខ្ញុំប្រាប់ឲ្យហើយថារោអាដាអូនវិជា screenshot account វាឆែក account វាបងឲ្យបានថ្ងៃហ្នឹងហើយលេខខូនមនុស្សឲ្យចាំសម្ដីខ្ញុំទុកមួយម៉ាត់ណាមីជីធ្វើឈាមត្រជាក់ខ្លាំងណាស់មីជីឈាមត្រជាក់អានណាមីជីលេងត្រជាក់អានណាអញប្រាប់ថាច្នៃលុយរាប់ពាន់តែយកក្បាលហែងញាត់ចូលក្នុងកន្លែងមួយហើយប្រាប់ហើយដាឆៃ account វាបងឲ្យបានឆៃ account វាឃើញទីតាំងរបស់វាបានបងអានឯង300ដានៅហ្នឹងកកដាឆៃ account វាបានទីតាំងវាឲ្យបានឲ្យបងហើយធ្វើវាឲ្យបងព្រោះវាមានពាក្យនៅក្នុងនោះវិជ័យបងប្រមាថបងយកពាក្យវាទាំងអស់ screenshot ទាំងអស់បងអានឯង300បងប្រកាសនៅក្នុង live របស់បងអូ account វាបានបងបង្ហាញលុយអានឯងបងឲ្យលុយអណៃ300ឆែក account នឹងឲ្យបានទេបងហៅវាឲ្យបានទី1ទីតាំងរបស់វាកំពុងឈរលេងឥឡូវឆែក Google ក៏ធ្វើមិនឆែក web នឹងធ្វើមិនឲ្យទីតាំងដែលវាកំពុងឈរនឹងនៅណាហើយវានៅស្រុកណាខេត្តណាហៅវាឲ្យបានហើយ screenshot របស់វាទាំងអស់ធ្វើលិខិតអូនឯងវាយអូនឯងអ្នកកាន់លិខិតអូនឯងអ្នកវាយច្បាប់ឲ្យបងឆែក account វាយលិខិតមួយដាក់ពាក្យបណ្ដឹងឲ្យបងអញធ្វើបដៅឯងម្ដងហើយលេខខុសមនុស្សមួយខ្ញុំឯណាខ្ញុំប្រាប់ហើយមិនបានតែយល់ខ្ញុំមិនមែនតែម្ដងឯណាមិនមែនម្ដងអ្នកឯងរហរឿងខ្ញុំឯណាអ្នកឯងប្រមាណដងអ្នកឯងប្រមាណខ្ញុំនៅក្នុង live របស់ខ្ញុំប្រមាណខ្ញុំប្រមាណដងខ្ញុំប្រាប់អ្នកឯងប្រមាណខ្ញុំមិនមែនគ្រូ live ផ្សេងខ្ញុំប្រាប់ឲ្យហើយខ្ញុំមិនមែនគ្រូដែល live ផ្សេងខ្ញុំមិនមែនគ្រូទូទាយតាម Facebook ដូចគេដតីចាំសម្ដីខ្ញុំទុកដាតណាយខ្ញុំឆាតទៅខ្ញុំអត់ចេះលេងសើចច្រើនទេឈប់ share ខ្ញុំម្នាក់មួយវីដេអូជូនម្នាក់មួយដល់អ្នកនារ share ខ្ញុំម្នាក់មួយខ្ញុំសូមវីដេអូអ្នកនារម្នាក់មួយមកអញឲ្យមើលលិខិតតែអញធ្លាប់ប៉ឹងគេហើយកុំចង់លេងជាមួយខ្ញុំណាប្រាប់ហ្នឹងក្រដាស់ច្បាប់នៅក្នុងដៃរបស់អញលេងឲ្យស្រួលមួយខ្ញុំតិចណានេះខ្ញុំអាចមើលក្រដាស់ច្បាប់ឲ្យហើយខ្ញុំបាទវងមនីរយដាវវងមនីរយដាវខ្ញុំប្រាប់ប្រយ័ត្នខ្ញុំចាញ់លិខិតមួយខ្ញុំណា
លេងឲ្យស្រួលប្រមាថអ្នកឯងខ្ញុំប្រយ័ត្នខ្ញុំដាក់ពាក្យប៉ណ្ណឹងប្រមាថខ្ញុំណាប្រមាថគម្រាមខ្ញុំណានេះខ្ញុំប្រាប់ឲ្យហើយខ្ញុំវាយតែមួយផ្លេតទេឯកសារក្នុងដៃរបស់ខ្ញុំច្បាប់នៅក្នុងដៃខ្ញុំលេងតែមួយផ្លេតទេកុំចេះតែហ៊ានមួយខ្ញុំខ្ញុំប្រាប់អ្នកឯងថាខ្ញុំមិនមែនគ្រូគេឡាយក្នុង Facebook ធម្មតាទេខ្ញុំនិទានរឿងខ្មោចខ្ញុំអត់មានបខំប្រជាជនខ្មែរឲ្យចូលមកស្ដាប់ខ្ញុំទេខ្ញុំនិយាយខ្ញុំមានផោះតាមពេលវេលាលើកខ្ញុំមកនិយាយខ្ញុំអត់មានបានបោកប្រាប់ប្រជាជនខ្មែរណាតែអ្នកឯងចូលមករោរឿងខ្ញុំច្រើនដងហើយណាប្រយ័ត្នម៉ែឪឆាតមកសុំទោសខ្ញុំណានេះខ្ញុំប្រាប់ទៅហើយគេឆាតមកខ្ញុំហ្នឹងប្រយ័ត្នប្រយ័ត្នបន្តិចមួយខ្ញុំណាខ្ញុំប្រាប់ទៅហើយហើយខ្ញុំអត់មានប្តឹងស្រែកលេឡូក្នុង live ណាខ្ញុំក៏អត់មានប្តឹងឲ្យមកផុសក្នុង Facebook ណាប្រយ័ត្នស្ងាត់ស្ងាត់តិចម៉ែឆាតទេមកខ្ញុំសុំទោសជំនួសកូនណាហើយកុំឲ្យម៉ែមកសុំទោសជំនួសខ្ញុំឲ្យសោះអត់មកជំនួសយើងឲ្យសោះណានេះខ្ញុំប្រាប់ប្រយ័ត្នបន្តិច account គេសេឆាតឃើញប្រយ័ត្ន account ខ្ញុំប្រយ័ត្ន account កូនចៅខ្ញុំខ្ញុំប្រាប់ទៅហើយអូនឯងឆែកមើលតា account ហ្នឹងនៅស្រុកណាហើយលេងនៅណាពេលហ្នឹងវាចូលជើងនៅណាខ្ញុំគ្រាន់ប្រាប្រយ័ត្នប្រយ័ត្នបាទយើងចូលសាច់រឿងរបស់យើងវិញយើងចូលនិយាយរឿងខ្មោចរបស់យើងវិញទុកបែរមកជាហៀងសិនចាំឡាយចាប់ចាំនេះមួយឯងទៀតចាំឡាយចប់សិនហេតុផលដែលខ្ញុំខឹងអាកូននោះសារអីអូនទាំងអស់គ្នាវាមិនមែនលេងតែម្ដងទេវាមិនមែនលេងបងតែម្ដងទេបើវាជេរបងច្រើនដងហើយអានេះរឹងក្បាលបងនៅឃើញថាវាមិនតនៅឃើញវាបែកស្លុយបងវាមិនចង់តហើយអានឯងមើលវាស្លៀកពាក់អ่ะបងសុំស្មាតោមិនមែនថាមើលងាយអូនទេមើលការស្លៀកពាក់អនឯងចាខ្ញុំចូលនិយាយរឿងទី2រឿងទី2បងប្អូនពុកម៉ែអំតោះនេះជួយឡាចបេះដូងខ្ញុំម្នាក់មួយមកជួយឡាចแชร์ខ្ញុំម្នាក់មួយណាហើយកុំនិយាយ account ខូចរឿងទី2អញ្ចឹងអូនខ្ញុំបានពីបងម្នាក់ដែលគាត់ប្រាប់ណាបើសិនមិនខ្ញុំមិននិយាយថាពាក់ព័ន្ធជាមួយនឹងរឿងខ្មោចលងនៅសុកសេចកាខ្ញុំទុករឿងហ្នឹងសិនខ្ញុំຕົករឿងខ្មោចលងនៅស្រុកសេចការសិនអូនណាខ្ញុំនិយាយរឿងស្ថាគារនៅសៀមរាបមួយខ្ញុំនិយាយរឿងស្ថាគារនៅសៀមរាបណាខ្ញុំបានពីប្អូនម្នាក់ខ្ញុំបានពីប្អូនឈ្មោះលេងខ្ញុំបានពីប្អូនប្រុសម្នាក់ឈ្មោះលេងគាត់ជួបនឹងខ្មោចនៅក្នុងថ្ងៃចូលឆ្នាំខ្មែរខ្មោចលងនៅសៀមរាបស្ថាគារនៅសន្តាគារអូនហើយលោកគាត់ណានៅសន្តាគារហើយបងនេះក៏មានរឿងដែរនេះបងម្នាក់ឈ្មោះវិតនេះក៏គាត់មានរឿងដែរនេះរឿងតែខ្ញុំអត់បានអាននេះចាំខ្ញុំដាក់ voice សលេងគាត់តែតោះនេះស្ដាប់ហ្មងទៅហ្នឹងធ្វើម៉េចធ្វើអាហ្នឹងឲ្យបែកអូនតា
ដល់ពេលអញ្ចឹងទៅដៃយល់ថាអញ្ចេះគាត់ទៅជាមួយបងស្រីគាត់ពីរនាក់បងស្រីគាត់ពីរនាក់ហើយនឹងមិត្តភក្តិរបស់គាត់ម្នាក់ទៅដេកនៅក្នុងស្ថាគារមួយស្ថាគារគាត់ថាមកជប់ណាមកជប់ណាអូននឹងប្រហែលមកជប់70ណាហ្នឹងហើយមកជប់70អូនអូនឯងដឹងគាត់គាត់ថាមកចេះទទួលស្គាល់គាត់និយាយថាមែនបន្ទប់គឺស្អាតតែមិត្តភក្តិរបស់គាត់ម្នាក់នៅក្នុងបន្ទប់ស្ថាគារហ្នឹងគឺមានផ្ទាំងរូបមួយផ្ទាំងរូបមួយរូបហ្នឹងដូចរូបរបាំអញ្ចឹងអូនតែរូបហ្នឹងវាចម្លែកត្រង់ថាអញ្ចឹងអូនរូបហ្នឹងនៅមុខរូបហ្នឹងគឺមានគេដាក់ផ្កាគេដាក់ផ្កាអូនមានផ្កាស្រស់យើងដូចគេដាក់ថ្វាយបូជាអញ្ចឹងគាត់គេឆ្ងល់ដល់ពេលអញ្ចឹងទៅណាឯងយល់ថានៅក្នុងហ្នឹងអ្នករត់រត់នៅក្នុងបន្ទប់នេះដោយរបៀបស្រីអូតេសហ្នឹងណាដូចស្រីអូតេសជាងអូនរបៀបស្រីហើយយើងបាច់ថាស្រីថាអ្នករត់តុកជាងចាស់ហ្នឹងហើយអ្នកស្រីដោយរបៀបមនុស្សស្រីរត់តុកជាងអូនពេលដែលម្នាក់ហ្នឹងរត់តុកហ្នឹងគេយកទឹកយកផ្លែឈើយកអីមកដាក់ឲ្យក្នុងបន្ទប់ហ្នឹងអ្នកហ្នឹងក៏សួរបងលេងហ្នឹងក៏សួរថាម៉េចកន្លែងរបស់អប្សរាហ្នឹងដាក់នេះដាក់ផ្លែឈើនៅមុខហ្នឹងហ្នឹងហើយដល់ពេលអញ្ចឹងទៅអ្នករត់ហ្នឹងគាត់និយាយថាអាហ្នឹងគេដាក់ឲ្យកោបពួកបន្ទប់ទាំងអស់គេដាក់ឲ្យកោបនៅក្នុងបន្ទប់ហ្នឹងវាមិនដែលអូនគាត់និយាយថាវាមិនដែលហូបហូបកាអូនហូបខ្មៅហូបហ្នឹងខ្មៅលើកដៃផត់រំចេះដូចអ្នករបាំហ្នឹងរូបរបាំតែខ្មៅចេះបើអូនឯងដឹងមិនអត់ហូបហ្នឹងហូបខ្មៅហើយនៅមុខហ្នឹងដាក់ជើងពៀនដាក់ផ្កាវាមិនដែលគេមានគ្រឿងកោបតែថៃចាំបាច់ដាក់ផ្កាទៅអីគាត់ដឹងខ្លួនឯងគាត់ថាអត់ស្រួលទេស្ថានភាពនេះគឺអត់ស្រួលទេគាត់ក៏និយាយមួយបងស្រីគាត់ថាអត់ចែបន្ទប់នេះគឺអត់ស្រួលទេអាចនឹងមានអីមួយក្នុងបន្ទប់ហ្នឹងវាមិនដែលណាគេយកផ្កាស្រស់មកដាក់នៅក្នុងបន្ទប់កន្លែងហូបថតហ្នឹងហ្នឹងឯងអូនលេងស្រាប់អូនជប់ឡើងខ្លួនឯងដឹងមិនខ្ចេះជប់ថ្ងៃចូលឆ្នាំទី1ចែរបស់គាត់ថាគេខ្វាតខ្នងគេខ្វាតខ្នងសំតោះហ่ะថ្ងៃក្រោយអត់ធ្វើអញ្ចឹងមួយបងទៀតទេណាអូនបងប្រាប់អូនឯងមួយម៉ាត់ទៅកំណាញ់តាអ្នកណាឃើញប៉ះពាល់គេទទួលប៉ះពាល់ទឹកចិត្តរបស់បងបងច្នៃប្រមាណក៏បងធ្វើដែរបងប្រាប់ឯងមួយម៉ាត់ថ្ងៃក្រោយរៀនចិត្តស្ដីអូនរៀនចិត្តស្ដីឲ្យស្រួលរៀនចិត្តស្ដីឲ្យស្រួលបន្តិចបងលើកលែងឲ្យបានសុំទោសបងមួយម៉ាត់សាធារណៈបងលើកលែងបានដាមិនបាច់ធ្វើអីអូនបងអត់លេងសើចទេបងប្រាប់ណាស់ម៉ាត់អញ្ចឹងបងសុំប្រាប់អូនវិញធ្វើអីក៏ដោយមុននឹងនិយាយអូនឯងឲ្យចាំតាពាកស្អីទៅដែលហៅគ្រោះចេញពីមាត់ប្រយ័ត្នគ្រោះចេញពីមាត់អូនបានហើយបងបញ្ចប់រឿងដូចគ្នាបើសុំទោសអូនបងអត់ដូចគេចាប់ព្រឹងចាស់ដល់ពេលអញ្ចឹងតើឯងយល់ជប់ថ្ងៃចូលឆ្នាំថ្ងៃទី1គេខ្វាច់បងគាត់តែមិនខ្វាច់ដាច់សាច់ទេណាអូនឯងយល់របៀបដូចគេយកដៃមកខ្វប់អញ្ចឹងទៅវាស្នាមអូនតែស្នាមជួមស្នាមជួមស្នាមជួមអូន
លើកលែងទៅបើគ្នាសុំទោសហើយលើកលែងទៅចេះយកយល់គ្នាខ្លះទៅដល់ពេលចង់ទៅចែនឹងគាត់សួរថាចែយកមិនអាណាគេខ្វាចអញផងពីរនាក់ដេកនឹងក្រោមដេកនៅក្រោមហើយគាត់ទៅដេកនៅលើគាត់ថាមានអាគេខ្វាចទេហើយយកមិនអត់មានអាសង្វឹងអីទេអណៃយល់ឡើយអត់មានអាគេសង្វឹងអីទេអត់មានទេដល់ពេលអញ្ចឹងទៅណៃយល់ថាក៏ហីណាហីគាត់ចុះហ្នឹងហើយគាត់នឹងក៏ចុះមកនេះទៅលេងទឹកលេងអីនឹងក្រុមនៅផប់ស្ទីតលេងដល់ម៉ោង2លេងដល់ម៉ោង2ក៏គាត់ឡើងមកស្ថានភាពមកដេកវិញឡើងមកស្ថានភាពនឹងវិញណាឡើងមកស្ថានភាពគាត់ផ្លាស់កៅអៅចែនឹងគាត់យកច្រងនឹងអូនយកមកចោពុងចែហើយគាត់ថាក្នុងបន្ទប់ទឹកគេនឹងស្អាតអូនឯងយកថាស្អាតទេស្អាតក្នុងបន្ទប់ទឹកនោះក៏ចក់មកចំហោខ្លួនហ្មងចំហោក៏ចក់នឹងមកចំហោខ្លួនហ្មងគាត់អាឡៃយកអាយយកកសៃនេះមកចងពងចេះគាត់ក៏ចងពងណាហើយគាត់ដាក់អាកាយប្រឡាក់ប្រឡាក់គាត់ហ្នឹងណាអូនក៏ដាក់នៅលើចេះអារបៀបគេទាញកញ្ចក់បិទកន្លែងងូតទឹកហ្នឹងអូនតែគេទាញកញ្ចក់បិទហ្នឹងគាត់យកអាយទៅដាក់បញ្យួរលើហ្នឹងហ្នឹងក៏គាត់ក៏យកអាយទៅដាក់បញ្យួរនៅលើហ្នឹងលេងស្រាប់តែដាក់បញ្យួរនៅលើហ្នឹងលេងស្រាប់ប៉ុណ្ណៃដឹងមិនចេះគាត់ស្មាតទោសអូនគាត់ថាមនុស្សកាន់នៅលើអាធម្មតារូបចេះអូនរូបណាគាត់ដាក់អានៅលើគាត់ថាផត់ក្បាលគាត់កពស់នេះផត់ក្បាលគាត់ពីក្បាលគាត់គាត់ថាផត់អាចនិយាយថាមហាដៃគាត់ថាផត់មហាដៃហ្នឹងណាគាត់ថាគេតោងចេះអូនតោងមើលគាត់ចេះគាត់ថាឡើងខ្មៅហ្មងឡើងខ្មៅដូចរូបនៅក្នុងអារូបជាប់យ៉ាងហ្នឹងអញ្ចឹងអូនគាត់ស្រេចឡើងជុំពេញបន្ទប់គាត់ថាវិអូយយាយសបល់វិតោងចេះបើវិតោងនេះអឺតមើលយើងអញ្ចឹងវិតោងមើលយើងចេះអូយគាត់ស្រេចឡើងផ្អើលគេក្នុងបន្ទប់ទឹកអូនឡើងផ្អើលអូនឯងដឹងមិនឯងគាត់ចេញមកក្រៅគាត់ស្រែកថារូបថតនឹងរូបថតនឹងលោកគាត់គាត់និយាយថារូបថតនឹងលោកគាត់ខ្មោចនៅក្នុងរូបនឹងឯងគឺគាត់ចង់និយាយថាខ្មោចរបាំនឹងឯងអញ្ចឹងបានគេយកផ្កាទៅដាក់ឲ្យគាត់ថាខ្មោចនឹងរូបរាងនឹងទាំងអស់ព្រោះអាផ្ទាំងនឹងខ្មៅដូចខ្ញុំនិយាយមិនអញ្ចឹងរូបគាត់វាលើកដៃឡើងផត់ចេះអូនលើកដៃផត់រួមចេះយល់ណាហើយរូបនឹងខ្មៅហើយពេលដែលលោកគាត់នឹងគឺខ្មៅគូខ្មៃអូនឯងយល់ថាគាត់សុំគេដូរបន្ទប់គាត់សុំគេដូរបន្ទប់គេអត់ឲ្យដូរឯងព្រោះបន្ទប់គេថ្លៃអូនគេអត់ដូរឯងណាមួយវាភញពេញផងគេអត់ដូរឲ្យគាត់ទេគេសួរគាត់ថាគាត់នឹងមានបញ្ហាអីគាត់ក៏ប្រាប់ថាខ្ញុំមានអារម្មណ៍ថានៅក្នុងបន្ទប់នោះអត់ពួកខ្ញុំគេញអត់បានទេគាត់អត់ហ៊ាននិយាយថាបន្ទប់របស់គេមានខ្មោចទេគាត់ថាខ្លាចជំនាញស្ថាគារឲ្យគេគាត់និយាយថាជំនាញស្ថាគារគាត់ថាហ៊ាននិយាយថាខ្មៅខ្លាចប៉ះពាល់គេគេថាអត់អីទេគេថាអត់អីទេនិយាយរួមគេហ្វ្រីឲ្យគាត់គេហ្វ្រីឲ្យគាត់របៀបគេ discount ឲ្យគាត់អីផ្សេងផ្សេងដូចរបៀបលួងចិត្តគាត់អញ្ចឹងណាឬខ្មៅអូយចៃលិនចៃលិនសុខសប្បាយអត់ចៃលិនអូយថ្ងៃមុនឃើញចៃលិន live អត់ហ៊ានចូល comment ឃើញចៃលិន live និយាយខ្ញុំអត់ភ្លេចមុខចៃលិនសោះនិយាយបែបតោះជួយ like share បេដូងម្នាក់មួយមកបើទាំងអស់គ្នា like share ឲ្យបេដូងខ្ញុំម្នាក់មួយមកបើណាសំងប់ចិត្តមីចៅមុខរូតមកមីថែមរូត share ម្នាក់មួយមីថែមរូតមកមិញទុំចិត្ត share ឲ្យម្នាក់មួយអ៊ីសាក់បងនិយាយរឿងអីរឿងខ្មោចដល់ពេលដែលគេថែមគេអាគេស្មាតោអើហ្នឹងឯងគេថែមរបៀបគេ discount នេះស្អីឲ្យគាត់ចឹងណាអូហ្នឹងឯងគេថែមអីឲ្យគាត់ដើម្បីរបៀបលើកទឹកចិត្តគាត់ណាដល់ពេលចឹងទៅអូនគាត់នៅ4ថ្ងៃ
ផត់ចូលឆ្នាំមួយថ្ងៃហើយយប់នោះມັນគាត់ត្រូវឡើងឡានមកវិញយប់នឹងគាត់ត្រូវឡើងឡានមកអូនលេងស្រាប់យប់នេះគាត់ចេញនឹងធ្វើបាបគាត់ហ្មងលេងធ្វើបាបគាត់ហ្មងអូនបាត់របស់បាត់របស់បាត់ណាអូនឯងយល់ថាគាត់បាត់កូនកបគាត់ទូចមួយគាត់ថាបាត់កូនកបគាត់ទូចមួយកូនកបនឹងកាត់នាមកាត់គាត់អីនៅក្នុងនឹងគាត់សួរទៅអស់អ្នកនៅក្នុងបន្ទប់នឹងគាត់ថាអត់ស្គាល់ទេនិយាយរួមនាមកាត់នឹងឃើញតែគាត់ហើយនឹងបងស្រីមួយទៀតឯណែឃើញនឹងណាគាត់មកសួរប្អូនលេងនឹងថាឃើញកបនឹងអត់កបនឹងនាមកាត់របស់គាត់នៅក្នុងនឹងការធ្វើការអីនៅក្នុងនឹងថាអត់ឃើញទេគាត់នឹងក៏និយាយអូនលេងនឹងនិយាយថាគាត់អត់ឃើញទេគាត់ក៏មិនដឹងថាកបនឹងរូបរាងមិនដែរព្រោះគាត់អត់ដឹងឃើញទេហ្នឹងហើយបងស្រីនឹងថាអូយអញបាត់នាមកាត់នឹងចាប់ហើយអញធ្វើការធ្វើអីអត់មានការចូលទេយល់ទេឆោហោហោទៅពឹងកាមេរ៉ាអ្នកនៅក្នុងស្ថានភាពនោះឲ្យឆែកមើលកាមេរ៉ាឆែកក្នុងបន្ទប់មានគេដាក់កាមេរ៉ាមកពីណាក៏អត់ឃើញអត់មានអ្នកគេចេញចូលអីទេអូនអត់មានឃើញអីទេរោអត់ឃើញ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 ទេដល់ពេលរោឃើញកន្លះម៉ោងក្រោយកន្លះម៉ោងក្រោយណៃដឹងមិនទេមានគេម្នាក់នឹងយកមកឲ្យមកប្រាប់អ្នកនឹងប្រាប់ថាមានគេឃើញកបោបនឹងគេរើសបានកបោបនឹងនៅមុខស្ថាគារគេរើសបានកបោបនឹងនៅមុខស្ថាគារយល់ទេគេរើសបាននៅមុខស្ថាគារដល់ពេលចឹងទៅគាត់ឆ្ងល់ថាថៃកបោបនឹងកបោបរបស់គាត់នឹងនាមកាតរបស់គាត់នឹងមិនទៅនៅនឹងវិញទាំងដែលគាត់ថាគាត់មានបានយកចុះទៅដើរលេងយល់ទេគាត់ថាគាត់មានបានយកទៅណាព្រោះនាមកាតនឹងសំខាន់គាត់ដាក់នៅក្នុងវ៉ាលីហេតុអីបានត្រូវនាមកាតនឹងទៅនៅមុខស្ថាគារវិញទៅធ្លាក់នៅកន្លែងអាគីសិតសែនទទួលទេវតានឹងមិនក៏ធ្លាក់នៅនឹងគាត់ឆ្ងល់ណាគាត់ឆ្ងល់គាត់ក៏សួរថាអ្នកណាគេអ្នករើសបាននឹងគាត់ចង់ជូនបច្ច័យផងដែរដល់ពេលចឹងទៅគាត់ក៏ប្រាប់ថាសាន់សុកអ្នករើសបានគាត់ក៏សួរចេះពូសាន់សុកពូអីរើសបានកបោបនឹងនៅណាគាត់ថាកបោបនឹងនៅនីគាត់រើសបាននៅកន្លែងចិត្តនឹងកន្លែងគេរៀនទទួលទេវតានឹងដល់ពេលចឹងទៅគាត់ថាគាត់ដូចអត់មានបានជ្រុះអីទេគាត់ថាមានបានជួយដឹងសាន់សុកនឹងនិយាយថាមិនអត់មានគេតម្លាក់ពីលើមកមានគេតម្លាក់ពីជាន់ទី3នឹងមកហើយគាត់ដើរមករើសទុកនឹងគាត់ថាមានគេតម្លាក់ពីលើមកគាត់អត់ដឹងថាអ្នកណាទេតែគាត់ដឹងត្រឹមតែស្រីអ្នកតម្លាក់នាមកាតនឹងកបោបកាតធ្លាក់មកក្រុមនឹងគាត់ឃើញគេតម្លាក់មកគ្រប់គាត់ក៏ដើរទៅរើសយកកបោបនឹងទុកខ្មោចនឹងលោកគាត់អត់ឲ្យដេកបានអូនជប់ថ្ងៃឡើងមកវិញសាហាវណាអូនសាហាវណាដល់ហើយបើអូនទឹកបងញ៉ាំតិចទៅទឹកទៅស្អប ស្ដាប់ឲ្យបែដងផងណាទាំងអស់គ្នាណាស្ដាប់ឲ្យបែដងផងសែម្នាក់មួយផងថ្ងៃនេះមក K.2 មក1256អ្នក59អ្នកសែម្នាក់មួយសែម្នាក់មួយដល់ពេលចឹងតើអ្នកឯងយល់ថាជប់នឹងអត់ឲ្យពួកគាត់ដេកទេពួកគាត់ចិត្តឡើងឡានហើយគាត់ឡើងឡានមក11គាត់ចិត្តឡើងឡានហើយអត់ឲ្យគាត់ពួកគាត់បានដេកពួនអីខ្លះហេរហូតដល់ពួកគាត់ត្រមលេងបានអូនរើអីបានចេញមកសុកចិត្តមកអង្គុយផឹកស្រីតតដល់ម៉ោងឡើងឡានគាត់ថាសាហាវហើយគាត់ថាគ្មានខ្មោចណាក្រៅពីអាផ្ទាំងគនុរូបនឹងឯងដែលលោកនឹងអាផ
តោះបងប្អូនតានេះរឿងទី2ណាបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំអត់សូវស្រួលខ្លួនក្នុងពើអស់កម្លាំងបងប្អូនបងទៅមកពីឧដុង្គបងទៅធ្វើអីឲ្យគេនៅឧដុង្គហើយបើថ្ងៃនេះខ្ញុំបញ្ចប់ live តែប៉ុណ្្នឹងបានទាំងអស់គ្នាណាសូមទោសជួបចាំជួបគ្នានៅថ្ងៃស្អែកពលានរបស់ដដែលទៀតចុះណាថ្ងៃនេះសូមសម្រាកបន្តិចថ្ងៃនេះខ្ញុំនឿយហើយខ្ញុំត្រូវម៉ោង3នោះខ្ញុំត្រូវធ្វើអីឲ្យកូនចៅខ្ញុំទៀតអញ្ចឹងបើខ្ញុំសុំទោសណាចាំជួបគ្នាថ្ងៃស្អែកបន្តទៀតចុះជម្រាបលាបងប្អូន